សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រី Fine Fine ចាំទទួលផងទីបំផុតតារាល្បីថៃម្នាក់នេះនឹងមកលេងកម្ពុជានៅថ្ងៃទីចានៅថ្ងៃទីប៉ុន្មានយើងតាមដានព័ត៌មាននេះទាំងអស់គ្នាប្រិយមិត្តច្បាស់ជាជ្រាបរួចមកហើយថាតារា Facebook ជនជាតិថៃម្នាក់ដែលមានឈ្មោះថាស៊ីថាងប៊ូថុងដែលជាបុរសកែភេទតែងបង្ហាញក្បាច់រាំជាមួយនឹងបុរសបែបក្រវីសក់និងមានភាពល្បីល្បាញទាំងនៅក្នុងស្រុកថៃនិងនៅក្រៅប្រទេសតារា Facebook ភេទទី3រូបនេះមានភាពល្បីល្បាញជាខ្លាំងរហូតមានការអញ្ជើញជាភ្ញៀវកិត្តិយសនៅតាមកម្មវិធីនានានៅក្នុងស្ថានីយ៍ទូរទស្សន៍ថៃនិងនៅតាមប្រទេសមួយចំនួននៅអាស៊ីផងដែរជាពិសេសនៅថ្ងៃនេះយាយក្រវីសក់បានប្រកាសនៅលើគណនី Facebook របស់ខ្លួនថានឹងមកកាន់កម្ពុជានៅថ្ងៃទី21ខែធ្នូឆ្នាំ2018ខាងមុខនេះក្នុងឱកាសជួបអ្នកគាំទ្ររបស់ខ្លួននៅក្លឹបកំសាន្តមួយដោយក្នុងនោះក៏មានវត្តមានតារាសម្ដែងខ្មែរលោកមីគីផងដែរចាតារាល្បីក្នុង Facebook ចាគឺថាគាត់ពិតជាល្បីល្បាញពេលដែលគាត់រាំបែបក្រវីសក់មានការសេររាប់ពាន់រាប់ម៉ឺនអ្នកឯណោះមិនថានៅតែប្រទេសថៃនោះទេកម្ពុជារបស់យើងក៏បាននាំគ្នាជួយសេរក៏ដូចជាមើលនៅសកម្មភាពរបស់គាត់ផងដែរហើយនៅថ្ងៃទី21ខែធ្នូឆ្នាំ2018ខាងមុខនេះយាយក្រវីសក់ដែលល្បីនោះនឹងមកកាន់ប្រទេសកម្ពុជារបស់យើងនៅក្នុងក្លឹបកំសាន្តមួយនៅរាជធានីភ្នំពេញដោយមានការចូលរួមពីតារាសម្ដែងប្រុសរបស់កម្ពុជាយើងផងដែរគឺលោកមីគីកាលពីមួយរយៈពេលកន្លងមកយើងឃើញថាយាយក្រវីសក់នេះក៏បានធ្វើការជួបនឹងអ្នកគាំទ្ររបស់ខ្លួននៅក្នុងប្រទេសហ្វីលីពីនផងដែរហើយនៅថ្ងៃខាងមុខទៀតនេះក៏នឹងមកកាន់ប្រទេសកម្ពុជាយើងវិញម្ដងតើ fan ដែលតែងតែមើលគាត់ហើយនឹងមើលរូបខាងក្រៅតើវាខុសគ្នាបែបណាកុំភ្លេចចូលរួមទាំងអស់គ្នានៅថ្ងៃទី21ខែធ្នូ2018នេះចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរង់ចាំដំណឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមគោរពលា